បាទសួស្តីយើងចូលមកកាន់ចំណុចបន្តនៃមេរៀនទី2នៅក្នុងជំពូកទី5នៃយើងអំពីស្រឡាយអាលីផាទិកអាសូតនឹងបាទតនៅចំណុចទី3នេះយើងនិយាយអំពីអាមីណូអាស៊ីតបាទអាមីណូអាស៊ីតគឺមានជាបាទអាមីណូអាស៊ីតជាសមាសធាតុសរីរាង្គដែលមានបង្គំកាបូសិលិកបាទ1ហើយនិងអាមីន1បាទគណៈបង្គំទាំងពីរនឹងភ្ជាប់គ្នាលើកាបូនតែមួយគេហៅបានថាជាអាស៊ីតអាល់ហ្វាអាមីណេបាទអញ្ចឹងរូបមន្តទូទៅរបស់អាស៊ីតអាល់ហ្វាអាមីណេគឺយើងមានបាទអាមីនសំតោអាមីនភ្ជាប់ជាមួយនឹងកាបូនអាល់ហ្វានេះបាទហើយនឹងបង្គំកាបូសិលិកអាស៊ីតនេះបាទយើងហៅកាបូនអាល់ហ្វាដោយសារបន្ទាប់ពីបង្គំកាបូសិលិកអាស៊ីតយើងហៅកាបូនអាល់ហ្វាបើសិនមានកាបូនបន្ទាប់យើងហៅកាបូនបេតាហើយមានកាបូនបន្ទាប់ទៀតយើងហៅថាកាបូនហ្គាម៉ាបាទអញ្ចឹងយើងមើលការហៅឈ្មោះវិញបាទចំពោះការហៅឈ្មោះយើងហៅអាស៊ីតអាមីណេតាមឈ្មោះដែលធ្លាប់ប្រើប៉ុន្តែកាលណាបង្គំអាមីននេះភ្ជាប់ជាមួយនឹងអាតូមកាបូនដែលមានទីតាំងដូចខ្ញុំនិយាយមិញគឺមានបេតាឬក៏ទីតាំងកាម៉ាបាទគឺឈ្មោះអាស៊ីតអាមីណេនឹងត្រូវបន្ថែមវិជ្ជមបត្តិបេតាអាមីណូឬក៏កាម៉ាអាមីណូទៅតាមទៅលើឈ្មោះរបស់កាបូអាស៊ីតកាបូសិលិកបាទយើងមើលឧទាហរណ៍បើសិនជាវាអាមីននេះអាមីនស្ថិតនៅលើទីតាំងអាល់ហ្វាយើងហៅថាអាស៊ីតអាល់ហ្វាអាមីណូអាសេទិកឬក៏គ្លីស៊ីនបាទឬបើសិនជាវាស្ថិតទៅលើអាស៊ីតបាទស្ថិតបើសិនជាខ្សែកាបូននឹងមានកាបូន3បាទយើងហៅថាអាស៊ីតអាល់ហ្វាអាមីណូដែរដោយសារវានៅលើទីតាំងអាល់ហ្វាដដែរដោយសារកាបូន3យើងហៅថាប្រូបីយោនិកឬក៏អានីលីនបាទបើសិនជាវាអាមីននេះបាទអាមីននេះវាភ្ជាប់ទៅលើទីតាំងបេតានេះបាទជំនួសដោយទីតាំងអាល់ហ្វាកន្លែងនេះប៉ុន្តែអាមីនគឺភ្ជាប់ទៅលើទីតាំងបេតាវិញដូច្នេះយើងហៅវាថាអាស៊ីតបេតាអាមីណូបាទប្រូបីយោនិកបាទហើយអាស៊ីតបើភ្ជាប់ទៅលើទីតាំងកាម៉ានេះទីតាំងកាម៉ានេះអាមីននេះដូច្នេះយើងហៅថាអាស៊ីតកាម៉ាបាទអាមីណូកាបូន3សំតោសកាបូននេះមាន4យើងហៅថាបុយទីរិកបាទអញ្ចឹងយើងមើលលក្ខណៈវិញលក្ខណៈរបស់អាស៊ីតអាមីណេមានលក្ខណៈដូចម្ដេចវាជាអង្គធាតុក្រាមបាទដែលរលាយនិងបំបែកនៅសីតុណ្ហភាពខ្ពស់ហើយក៏ងាយរលាយក្នុងទឹកដែរប៉ុន្តែមានរលាយក្នុងសារធាតុរំលាយស្រីរាង្គដូចជាបង់សែនអាកុលអេទៀននោះទេបាទនិងជាប្រភេទរំលាយគីមីបាទសារធាតុរំលាយស្រីរាង្គបាទនៅក្នុងម៉ូលេគុលអាស៊ីតអាមីណេបង្គំកាបូសិលមានលក្ខណៈជាអាស៊ីតឯបង្គំអាមីនមានលក្ខណៈជាបាសដូច្នេះអាស៊ីតអាមីណេមានលក្ខណៈជាអំផូទាបាទមានលក្ខណៈជាអាស៊ីតផងមានលក្ខណៈជាបាសផងនៅក្នុងសូលូស្យូនទឹកបាទអាស៊ីតអាមីណេមានទម្រង់3បែបបាទទម្រង់ទី1គេហៅថាទម្រង់ណឺតគឺអាមីនទទួលយកប្រូតុងបានទៅជាអាមូញ៉ូមហើយកាបូស៊ីលបោះបង់ប្រតង់ទៅជាបាទកាបូស៊ីឡាតបាទហើយនៅក្នុងទម្រង់អាស៊ីតវិញគឺអាមូញ៉ាបាទអាមូញ៉ានេះទទួលយកប្រតង់ទៅបានទៅជាអាមូញ៉ូមចំណែកខាងកាបូស៊ីលកាបូស៊ីលិកអាស៊ីតនេះគឺនៅតែជាកាបូស៊ីលិកអាស៊ីតដដែលបាទ
នេះនៅក្នុង solution acid បើសិនជានៅក្នុង solution base វិញទម្រង់របស់វាមានលក្ខណៈជា amine ដែលមានលក្ខណៈជា base នេះបាទនឹងបង្គំcarboxylate ដែលមានលក្ខណៈជា base ដូចគ្នាបាទអញ្ចឹងទម្រង់ទី3នេះទៅលើអាស្រ័យទៅលើ solution ដែលវាស្ថិតនៅបាទប្រភេទទាំង3ស្ថិតនៅក្នុងគូ base 2បាទឧទាហរណ៍បើសិនជាបាទអាម៉ូញ៉ូមកាបូស៊ីលិកអាស៊ីតនេះគូបាសរបស់វាគឺអាម៉ូញ៉ូមកាបូស៊ីឡាតបាសមួយប្រតុងបាទបើសិនជាវាស្ថិតនៅក្នុងអាម៉ូញ៉ូមកាបូស៊ីឡាតគូបាសរបស់វាគឺអាមីនកាបូស៊ីឡាតបាសមួយប្រតុងដូចគ្នាបាទអាស៊ីតអាមីណេមានលក្ខណៈជាអំផូទាបាទដូចខ្ញុំនិយាយមិញគឺវាអាចចាប់យកប្រតុងពីអាស៊ីតខ្លាំងបាទនឹងផ្ដល់ប្រតុងទៅបាសខ្លាំងបានបាទអញ្ចឹងបង្គំមួយណាដែលផ្ដល់ប្រតុងគឺបង្គំកាបូស៊ីលិក COOH នេះបាទហើយបង្គំដែលចាប់យកប្រតុងពីអាស៊ីតខ្លាំងគឺបង្គំ NH នេះបាទ NH2 យើងបន្តមើលទៀតពីទង្វើវិញបាទអញ្ចឹងយើងអាចទង្វើតាមវិធីច្រើនដើម្បីបង្កើតអាមីណូអាស៊ីតនេះបាទវិធីទី1គេឲ្យ alpha បាទ allosenua carboxylic បាទalpha amylosenua carboxylic នឹងប្រតិកម្មជាមួយនឹងអាម៉ូញ៉ាយើងទទួលបានអាស៊ីត alpha amino carboxylic បាទយើងមានឧទាហរណ៍យើងមានអាស៊ីត chloroacetic បាទ chloroacetic នេះប្រតិកម្មជាមួយអាម៉ូញ៉ាយើងទទួលបាន alpha amino បាទដែលយើងឬក៏ហៅឈ្មោះមួយថា taglycine បាទមកជាមួយនឹងអំបិលអាម៉ូញ៉ូមក្លរូឬក៏វិធីទី2ក៏បានដែរគេឲ្យអាល់ដេអ៊ីតមានអំពើជាមួយនឹងអ៊ីដ្រូសែនស៊ីយ៉ានូរអញ្ចឹងនៅក្នុងវត្តមានចំពោះវត្តមានអាម៉ូញ៉ាយើងបង្កើតបានជាអាមីណូនីត្រីលបាទហើយអ៊ីដ្រូលីសអាមីណូនីត្រីលគឺផ្ដល់ជាអាស៊ីតអាមីណេតបានដែរបាទអញ្ចឹងនេះបង្គំអាល់ដេអ៊ីតបាទប្រតិកម្មជាមួយនឹងអ៊ីដ្រូសែនស៊ីយ៉ានូរនៅក្រោមវត្តមានអាម៉ូញ៉ាយើងទទួលបានអាមីណូនីត្រីលអាមីណូនីត្រីលនៅពេលបំបែកនៅក្នុងទឹកបាទក្នុងវត្តមានអាស៊ីតនេះយើងនឹងទទួលបានកាបូស៊ីលិកអាស៊ីតដូច្នេះយើងទទួលបានម៉ូលេគុលមួយដែលជាអាមីណូអាស៊ីតឈ្មោះថាអាឡានីនអញ្ចឹងបាទហើយចំណុចទី3យើងនិយាយអំពីពេបទីតនិងប្រូតេអ៊ីនបាទអញ្ចឹងក៏យើងនិយាយអំពីចំណុចសម្ព័ន្ធពេបទីតសម្ព័ន្ធពេបទីតគឺជាសម្ព័ន្ធដែលជាយើងហៅស្តៀងនឹងអាមីនដែរបាទអអអាមីតដែរបាទវាកើតឡើងដោយសារម៉ូលេគុលអាស៊ីតអាមីណេ2ហ្នឹងគឺភ្ជាប់គ្នាដោយដកមួយម៉ូលេគុលទឹកបាទមួយម៉ូលេគុលទឹកចាញ់អញ្ចឹងយើងមើលបើសិនយើងមានអាស៊ីតអាមីណេ2គឺគ្លីស៊ីនជាមួយនឹងអាឡានីនពេលវាប្រតិកម្មបង្កើតសម្ព័ន្ធពេបទីតគឺវាដកម៉ូលេគុលទឹកមួយនេះចាញ់ហើយបង្កើតបានសម្ព័ន្ធពេបទីតដែលយើងហៅថាគ្លីស៊ីនអាឡានីនបាទហើយពេបទីតនេះបាទគឺបង្កដោយអាស៊ីតអាមីណេចាប់ចំនួន3 4ទៅ5នឹងយើងហៅថាត្រីពេបទីតតេត្រាពេបទីតប៉ងតាពេបទីតបាទត្រីតេត្រាប៉ងតាបាទ3 4 5ហ្នឹងបាទ
ហើយពុកទីតដែលបង្កអាស៊ីតអាមីនេតិចជាង60យើងហៅថាបាទហៅថាប៉ូលីពុកទីតបាទកន្លែងនេះគឺច្រើនជាង60ទៅគឺយើងហៅថាប៉ូលីសំទុះតិចជាង60យើងហៅថាប៉ូលីពុកទីតប៉ុន្តែបើច្រើនជាង60យើងហៅថាប្រូតេអ៊ីនបាទអញ្ចឹងប្រូតេអ៊ីនធម្មជាតិគឺផ្ដល់អាមីណូអាស៊ីតចំនួន20ប្រភេទខុសគ្នាបាទអញ្ចឹងនៅក្នុងប្រូតេអ៊ីននៅក្នុងធម្មជាតិនេះគឺមានអាមីណូអាស៊ីត20ប្រភេទដែលក្នុងនោះវត្តមានអាស៊ីតអាមីណេចំនួន8ដែលមនុស្សត្រូវការនៅក្នុងសរីរាង្គមិនអាចខ្វះបានតាមរយៈអាហារហើយចំពោះសរីរាង្គរបស់មនុស្សនឹងអាចសំយោគបានទេអញ្ចឹងយ៉ាងហោចណាស់មាន8ប្រភេទនៃអាមីណូអាស៊ីតដែលយើងត្រូវការញ៉ាំតាមចំណីអាហារអាមីណូអាស៊ីតចំនួន8ដែលសំខាន់នៅក្នុងសារពាង្គកាយនឹងគឺមាន1ឈ្មោះវ៉ាលីន2លើស៊ីន3អ៊ីសូលើស៊ីន4ត្រីអូនីន5មេតជូនីន6ស៊ីលីស៊ីនហើយ7ផេនីលាមីន8ត្រីបតូផានបាទសូមអរគុណបាទមេរៀននេះគឺស្លេះត្រឹមណេះបាទសូមអរគុណបាទ